គ្នាទេគ្នាយើងបងប្អូនយើងឯនេះដូងឯងសុំពេលតកមួយមកចាចាហើយយើងមានដូងទៅប្រាំងប្រាំងរស់ជាដូចកូនកាលនៅក្មេងក្មេងមិនឆ្ងាយបងឯងយើងប្រាំងមកចាំមកចាំចាំប្រាំងម្ដងឯងចង់សួរទៅគ្នាគ្នាយើងបងប្អូនយើងមើលដូចថាបើយើងនេះចាក់តែអីមកមុនតែញ៉ាំអញ្ចឹងណែដឹងដូចកដៅអញ្ចឹង តើកដៅនឹងយើងយកដៃវាទៅប៉ះអញ្ចឹងឬមួយយើងហិតទៅបាត់ដឹងកដៅហិតកដៅឬក៏មិនយើងទៅហិតមិនដឹងកដៅយើងហិតអត់ដឹងអីយើងប៉ះយើងស្ទាបវាប៉ណ្ណឹងវាកដៅអូសែលហ្វីមួយស្ទាបអានេះដៃហ្នឹងបើបើមិនយ៉េអឺមិនអត់ប៉ះខ្ញុំអត់ហិតទាំងអស់អឺមកធំហ្នឹងមិនធ្វើម៉េចអើ បើតាមនេះខ្ញុំប្រើគេហៅថាកែវភ្នែកទាំងគូរបស់ខ្ញុំមើលមើលកាលណាកដៅវាមានចំហាយមួយម៉ាហើយខ្ញុំមកហើយអូវាលហើយលួនហ្នឹងអាស្អីមួយសាក់រូបហ្នឹងហើយតែបើយើងគេអត់ហើយយើងដាក់កដៅយើងជិះតិចអានេះអរ៉ៃដឹងណ៎អានេះតែខ្លួនតែជ្រៀងឯងក៏មែនមិនអត់ទេថ្ងៃនេះឃើញតែខ្ញុំសិក្សាបាត់ខ្ញុំចង់ពណ៌សន្លឹងមើលអីម៉ោនឯងស្អីគេម៉ោនកុំជប់អីមិន អ្ហ៎អញដឹងចេះអត់មកមែនតើមានអីអូនវាស្លៀកពាក់វាហួសហេតុពេកយល់ទេយើងមានរបស់អីយើងប្រញាប់ប្រញាប់អីពុទ្ធទេមកបើចេះរោងខ្វេវាអត់ទៅណាឡើងខ្វេទៅបងមិនវត្តមានទុំអត់ឯងមកមានចាស់មានអីកាន់ធោះកាន់អីមកស្លៀកពាក់លេងសើឈុតក្រហមឈុតអីយកវត្តអារាមគឺខ្ញុំមិនថាទេសិតឯងនិយាយចឹងអត់ទៅហ៎បងខ្ញុំឃើញពស់ភ្នែកមិនណៃហើយតែខ្ញុំមិនហ៊ានញ៉ៃទើបភ្នែកបើអ្នកតែក្រោយមើលដែរមែនទេមើលមើលមិនអត់
Tôm mì có muối mơ. Dạ. Dạ, dạ, hai viên nguyên được. Đâu mà à, tôm mì có. Đâu à, tôm mì có muối mơ. Dạ, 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 hai viên nguyên. Cái việc này như bà hồ dương này. Để chọn xua tờ tiền nè dưới bọt ổn. Nói bắt đắng hì, dưỡng ba dưỡng.